อันนี้គេហៅចកេះត្រឡាចបងប្អូនអត់មានចង់បានចកេះត្រឡាចទេហៀមិនថាអង្គុយឬឈរឃើញចកេះឡើងនឹងហៀអត់ស្អាតទេអញ្ចឹងបងប្អូនមកហាត់ជាមួយខ្ញុំដើម្បីយកចង្កេះទូចចង្កេះអង្ក្រងស្អាតតែយើងហាត់មិននៅក្នុងហ្នឹងខ្ញុំមាន5ក្បាច់នឹងបង្ហាញអូខេបងប្អូនដាក់ដៃដូចខ្ញុំអញ្ចឹងបងប្អូនដាក់តម្រងចូលគ្នាអញ្ចឹងទប់អញ្ចឹងក៏បានឬក៏បងប្អូនដាក់រៀងចំហឲ្យស្មើគ្នាក៏បានបងប្អូនសាកខ្លួនឯងណាចូលចិត្តមួយណាដាក់មួយនឹងបន្ទាប់មកបងប្អូនមើលជើងរបស់ខ្ញុំខ្ញុំឆ្អឺតណាខ្ញុំឆ្អឺតចុងជើងហើយយើងដាក់រៀងក្បែរគ្នាបន្តិចទៅមិនបាច់គិតគ្នាពេករៀងក្បែរគ្នាក៏បានឬចិត្តជាងនឹងបានបងប្អូនសាកមើលតម្រងអ្វីដែលយើងចូលចិត្តព្រោះមនុស្សយើងមួយយើងចូលចិត្តក្បួនខុសគ្នាបន្តិចបន្ទាប់មកយើងចាប់ដើមផើតពោះកុំភ្លេចរឿងផើតពោះហើយដកដង្ហើមចេញហើមចូលមកជាហៀងទៅមកជាហៀងណាបើថាមកជាហៀងនេះយើងដកចេញមកជាហៀងមកវិញយើងបឺតហើយយើងទៅវិញយើងដកទៅមកវិញយើងបឺតកុំភ្លេចរឿងពោះហាត់អីក៏ដោយត្រូវតែយកពោះព្រោះអាហ្នឹងវាចូលខ្លាំងណាស់នៅក្នុងពោះហ្នឹងហើយក្បាច់នេះដែរខ្ញុំយក20អញ្ចឹងបងប្អូនយក20ណាតែ20ហ្នឹងបងប្អូនធ្វើឲ្យបាន3ជុំហើយក្បាច់មួយ23ជុំទាំងអស់ទៅហើយបងប្អូនអាចធ្វើមួយអាទិត្យ2ដងអីចឹងណាហើយដើម្បីយើងយក2ដងទៀតទៅធ្វើយកពោះខាងក្រោមពោះខាងលើអានេះខ្ញុំសម្រាប់អ្នកដែលគាត់មានខ្លាញ់នៅគៀនខ្លាំងពេកចឹងណាខ្ញុំចង់ឲ្យគាត់ឆាប់ស្រកចឹងគាត់ត្រូវហាត់តាមអ្វីដែលខ្ញុំនិយាយចឹងទៅចឹងចកេះជាហៀងបងប្អូននឹងឆាប់ស្រកហើយរាល់ពេលដែលខ្ញុំសម្រាប់បងប្អូនឃើញខ្ញុំរាប់ចំនួនសម្រាប់យើងដកហើមចេញចូលយឺតឲ្យបាន10ដងហ្នឹងតបមកយើងអាចចូលក្បាច់ទី2បានហើយចឹងបងប្អូនធ្វើឲ្យបាន3ជុំមើលនឹងឃើញចង្កេះអង្ក្រងស្អាតទាំងអស់គ្នាតែក្នុងហ្នឹងក៏មានក្នុងការរបបអាហារដែរវគ្គក្រោយខ្ញុំនឹងចេញជារបៀបការញ៉ាំព្រោះការញ៉ាំវាសំខាន់ជាងការហាត់ទៀត